ូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺស្នើលើពិភពលោកទាំងមូលបានទៀតសេចក្តីសុខសាន្តដល់ជីវិតរបស់ព្រះអង្គទាំង8កាលលំហែនេះលេងខៃឯក